ឥឡូវនេះខ្ញុំកំពុងនៅតាមផ្លូវទៅយកអីវ៉ាន់មកពីចិនអ្នកគ្នាអីវ៉ាន់ខ្ញុំមកកញ្ចប់ហើយគឺដូចជាខែទូរស័ព្ទខ្ញុំក៏មកដូចជាចុងខែ5ឥឡូវខ្ញុំតាមខែ6ថ្ងៃទី9នេះគឺមកដល់តាពីសល់មកខ្ញុំប៉ុន្តែខាងក្រុមហ៊ុនគេតេមកហ្នឹងដូចជាខ្ទង់ម៉ោង 5:76 តែដោយសារខ្ញុំរវល់ខ្ញុំជាប់ធ្វើការចឹងខ្ញុំអត់បានមកយកចឹង yes ខ្ញុំមកយកថ្ងៃហ្នឹងមិនខ្ញុំថាអត់ចង់ទៅយកទេខ្ជិលដល់គ្នាតែខ្ញុំត្រូវចេញទៅក្រៅគឺខ្ញុំត្រូវចេញដល់ល្ងាចហ្មងប៉ុន្តែបើនៅផ្ទះខ្ញុំអត់ធ្វើអីទេដល់គ្នាខ្ញុំមានតែគេអញ្ចឹងខ្ញុំមានតែចេញទៅក្រៅ yes ឥឡូវខ្ញុំយកវ៉ាន់បានអ្នកនរគ្នាមិញហ្នឹងគេវ៉ាន់ហ្នឹងគេដឹកតាមក្រុមហ៊ុន CTO អញ្ចឹងហើយឥឡូវខ្ញុំយកបាននេះវ៉ាន់ប៉ុន្តែចាំដល់ហាងកាហ្វេchoខ្ញុំ unboxing ខែទូរស័ព្ទទាំងអីអ្នកនរគ្នាអញ្ចឹងខ្ញុំចេញពីហ្នឹងហើយខ្ញុំត្រូវទៅហាងកាហ្វេមិត្តភក្តិខ្ញុំនៅម្ដុំស៊ីសវណ្ណ yes អញ្ចឹងទៅដល់យើងត្រូវផឹកកាហ្វេមួយកែវទៀតហើយអញ្ចឹងក្នុងថ្ងៃហ្នឹងគឺយើងត្រូវញ៉ាំកាហ្វេ2កែវ yes មានអារម្មណ៍ថាថ្ងៃហ្នឹងផ្លូវស្រួលជិះមែនទេអ្នកគ្នាស្ងាត់មែនតើមកឬមួយក៏អត់ទាន់ដល់ម៉ោងគេចេញពីធ្វើការអីចឹងណាអ្នកគ្នាឥឡូវនេះយើងចេញពីកាហ្វេទៅហើយគម្រោងខ្ញុំថាចេញពីកាហ្វេហ្នឹងខ្ញុំទៅបរិញ្ញាសាសប៉ុន្តែដោយសារសាសសុំច្បាប់ឥឡូវយកបានបរិញ្ញាសាសទេហើយយើងទៅញ៉ាំអីតននេះដោយសារខ្ញុំជិះពីមុខវាំងទៅហើយកន្លែងដែលយើងត្រូវញ៉ាំហ្នឹងគឺនៅម្ដុំសាដេហុយអ្នកនរគ្នាយ៉ាសែនសុកតែឥឡូវខ្ញុំស្ទះផ្លូវនេះខ្ញុំទៅតនេះ